សួស្តីថ្ងៃនេះញញឹមសម្រាប់ពីរបៀបលីលីលីដូចតែមួយខ្លួនឯងចា៎អូខេនេះវីតាមីន C លក្ខណៈជាកញ្ចប់2ក្នុង1នេះមានលក្ខណៈថាវីតាមីន C បូកនឹង collagen serum អានេះជារ៉ាឡូវេរ៉ាណាអេហើយមួយទៀតវីតាមីន A វីតាមីន A នឹងសម្រាប់ទាំងអ្នកអបាយចឹងគ្រឿងអត់នោះអត់មានតិចទេអត់អស់ច្រើនទេហើយលោកអ្នកអាចរកជឿនៅតាមផ្សារទំនើបក៏បាននៅក្នុងផ្សារធម្មតាយើងក៏បានដែរនេះហើយសម្រាប់នៃការលាយវីតាមីន C នេះលាយក្នុងជំនួសមកស្ពាយកាហ្វេណាអត់មាននេះខ្ញុំប្រើស្ពាយកាហ្វេវីតាមីន E នេះមួយគ្រាប់ហើយនេះដាក់2ស្ពាយកាហ្វេនេះអរគុណច្រើនសូមធ្វើនេះទៅអរគុណអរគុណណា